នោះគឺមានចំណងជើងថាអត់ដឹងចំណងជើងអីបាត់ហើយមើលសិនបាទសួស្តីអ្នកនរគ្នាថ្ងៃជប់អាចហើយខ្ញុំមករ៉ាឌីហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងយើងធ្វើការ reaction រឿងថ្មីមួយទៀតដែលទើបមិនទេក្រៅដល់ទេហ្នឹងហើយអញ្ចឹងរឿងមួយហ្នឹងគឺមានចំណងជើងថា The Iron Mask ហ្នឹងហើយ The Iron Mask ដែលតួសម្ដែងហ្នឹងគឺប្រហែលជាអ្នកនរគ្នាមើល poster ហ្នឹងហើយគឺប្រហែលជាអ្នកខ្លះ surprise ដែលថាធម្មតាទៅព្រោះថារឿងមួយហ្នឹងគឺថ្មីមែនតើសម្រាប់អ្នកនរគ្នាហើយតួអង្គអ្នកខ្លះក៏ស្គាល់ហើយអ្នកខ្លះក៏អត់ទាន់ស្គាល់ទេប៉ុន្តែបើអ្នកស្គាល់រឿងអាស៊ីគឺប្រហែលជាស្គាល់គាត់ហើយគឺគាត់ឈ្មោះឈិនឡុងដែលនៅស្រុកខ្មែរគេហៅឈិនឡុងហ្នឹងហើយអញ្ចឹងឈ្មោះអង់គ្លេសរបស់គាត់គឺឈ្មោះចៃកេច័ន្ទហើយសម្ដែងជាមួយនឹងតួ Terminator Idol ធំជាងគេក្នុង Terminator ហ្មងណាគឺលោក Arnold Arnold ហ្នឹងគឺចាស់មែនតើហើយហើយឥឡូវគាត់មកលេងជើងចាស់នៅស៊ីមួយទៀតគឺចៃកេច័ន្ទដែលជាឈិនឡុងហ្នឹងអញ្ចឹងឥឡូវគាត់បានប៉ះគ្នាហើយលេងជាមួយគ្នារឿងថ្មីតែម្ដងហើយចែកគេចាត់គឺគេនៅក្នុងរឿងអាស៊ីគេលេងបានល្អហើយឥឡូវមកហក់លោតជាមួយនឹង Hollywood ហក់លោតបានច្រើនរឿងដែរប៉ុន្តែរឿងនេះគឺវ័យគាត់កាន់តែចាយចាំមើលគាត់សម្ដែងបានល្អទៀតអត់ព្រោះឬគេចាចាបារម្ភថារឿងខ្លះឬអីគេដូចរឿងនេះអើអារឿងស្អីគេត្បូងវត្ថុបុរាណនេះអីគេនោះថារឿងចុងក្រោយរបស់គាត់ឥឡូវគឺចេញមកតរឿង3 4រឿងទៀតនេះដឹងបែកឃ្លាថាចាំរាមមកថារឿងចុងក្រោយរបស់គាត់មួយណាប្រកាសទេនិយាយទៅសំបីតែព័ត៌មានខ្លះគេផ្សាយថាលីនជាស្លាប់ហើយហើយឥឡូវខ្ញុំឃើញលីនជាលេងមួយមូឡានមួយកុំកុំទៀតអញ្ចឹងដឹងមួយណាប្រកាសទៀតខ្ញុំអត់ដឹងដែរអូខេអញ្ចឹងក៏បើខាត់ពេលយូរខ្ញុំចេះស្នាត្រេលឡឺទាំងអស់នេះហើយត្រេលឡឺមួយហ្នឹងគឺវាខ្លីមែនតើតាមរយៈពេលតាម minute 57វិទេហើយត្រេលឡឺហ្នឹងផងដែរគឺជា officer ត្រេលឡឺតែម្ដងអញ្ចឹងយូរទៅមើលអស់នេះតា2020ហ្នឹងគឺត្រេលឡឺមួយហ្នឹងល្អមើលប៉ុណ្ណាអញ្ចឹងទៅមើលអស់នេះតោះTower of London. Nobody's in this game. You're not going anywhere. It's the tower. Yeah. So stupid. And all in the flight. Yeah. Give this to Janant. What's your name? Chenlan. I owe you my life. I'm going east. My way is filled with dangers.Come with me. My journey follows the Silk Road. The Great Wall of China. The Wall of China. Something is very wrong. Chen Zhongli. Gather the people immediately. Make everyone see that the truth is clear. My. I must help save them. Take it, Chan.Arnold. I've been waiting for this for a long time. Long time. No, don't touch this. This is the helmet. Helmet. Helmet? This is an incense pump. Oh, oh my. When I have the seal of the dragon, I will. Oh, fine.The Iron Mask. You look better this way. ดูเชิงว่ะតាក់សោះអូខេអញ្ចឹងចាប់ប៉ុណ្ណឹងហើយ trailer មួយហ្នឹងគឺខ្លីទេហើយចាំមើលមាន trailer ទី2ឬក៏ final trailer អីទៀតចាំខ្ញុំធ្វើ reaction តទៀតលើហ្នឹងអញ្ចឹងសម្រាប់ trailer មួយហ្នឹងគឺចាប់តែហ្នឹងហើយអញ្ចឹងខ្ញុំក៏អត់មានអីធ្វើតទៀតដែរគឺ reaction ចាប់តាមវីដេអូហ្នឹងហើយអញ្ចឹងបើវីដេអូ trailer ចាប់ហើយគឺខ្ញុំក៏អត់មានអីត្រូវ react ទៀតដែរ
អត់មានអីដល់អង្គុយមើលទឹកមុខអីទេអញ្ចឹងបានចំឡឹងអត់